នេះមែនទេដែលបងថាចង់មកគិតតែមនុស្សដូចបងក៏ចូលចិត្តទីនេះដែរណោះមិនដឹងដែរហាថាម៉េចហើយអញ្ចឹងបងមកទីនេះធ្វើអីទីនេះស្ងប់ស្ងាត់តែស្រស់ស្រាយអូចុះបងមានដែលមកទីនេះដែរអត់អត់ដឹងដែរជាសង្សារនឹងគ្នារបៀបណានេះក្រំតែរឿងបងចូលចិត្តកន្លែងណាក៏អូនមិនដឹងផងពួកយើងតើមានឱកាសបានជុំគ្នាម្ដងទៀតខ្ញុំក៏មិនដឹងថាលោកចូលចិត្តអ្វីដែរដឹងតែម្យ៉ាងខ្ញុំចង់នៅក្បែរលោកណាស់មនុស្សកំហឹងអេអូនកំពុងគិតអីនោះណាអត់អីទេអូនគ្រាន់តែអន់ចិត្តដែរមិនចាំថាបងចូលចិត្តកន្លែងណាហ្នឹងណាកុំគិតច្រើនអីណាគឺបងចង់មានពេលវេលាបែបនេះរហូតអូនហត់ហើយចាំបងនាំទៅកន្លែងមួយដែលស្អាតស្អាតជាងនេះទៀតចុះបងហត់អត់អឺអត់ហត់ទេអ្ហ៎ហើយចង់ទៅណាទៀតហើយបងនេះអត់ចេះចាប់សោះហ្មងថ្មីរហូតអញ្ចឹងបើអូនមិនទៅបងទៅឯណាអេអត់ទេអ្នកណាថាអូនមិនទៅពីបាក់តែណាមកណាដូចនឹកពីភាពឯកាអមសិងក៏លេទីអោបងខ្លាំងម៉េះឬមួយក៏ខ្លាចបងជីទៅបាត់ហ៎អូនខ្វល់ទេព្រោះពេលនេះបងជីរបស់អូនអូនស្រឡាញ់បងខ្លាំងណាស់ណាតែបងស្រឡាញ់ខ្លាំងជាងអត់ទេអូនស្រឡាញ់ខ្លាំងជាងបងស្រឡាញ់ខ្លាំងជាងអូនស្រឡាញ់ខ្លាំងជាងបងស្រឡាញ់ខ្លាំងជាងថាបងស្រឡាញ់ខ្លាំងជាងអូនស្រឡាញ់ខ្លាំងជាងបងស្រឡាញ់ខ្លាំងជាងអូនស្រឡាញ់ខ្លាំងជាងពេជ្រាហើយអូនមិនកំឡុងមកបងឡើងមុនទេអូនណៃចាំមើលទេសភាពខាងក្រៅបន្តិចសិនអូអញ្ចឹងកុំយូរពេកណាបញ្ញាប់ងូតទឹកងើបទៅកន្លែងផ្សេងទៀតចាចាខ្ញុំគួរតែទៅគេងកន្លែងផ្សេងល្អទេនេះអូយទេទេមិនបានទេមិនល្អទេវិជ្រាហើយនេះអូនមិនទាន់ចូលមកក្នុងទៀតអ្ហាបងងត់មុនទេអូនណៃចង់ស្រុកចលកម្មបន្តិចទៀតព្រោះវាល្អខ្លាំងណាស់កុំយូរពេកណាចាបច្ចុប្បន្នបច្ចុប្បន្នអីនេះតើពេលនេះត្រូវធ្វើយ៉ាងណាទៅមនុស្សកំហុសមនុស្សកំហុសមនុស្សកំហុសលើថាឯងចិត្តបដោប្រទៀងឯងទៅពិតមែនទេតែ
ngay vô tiên mặc nhóm mình toàn đánh thang ngay cho bác tiên bộ chương hạt bát lên cho mỗi khi cho ai thông sốc sốc anh cầm tờ bán cầm tờ bán ớt mà nó cầm hơi nhóm lên trong chăm anh ra hôn vậy chả ra nhằm bài con nó chơi tịch tịch nó chơi chơi đây á bà chặt phong các bà bông mình mẹ đóng thơm tên á bà ô con hai đại bà rộng bị bông ê cái anh bông tha nằm ôn tầm mơ thay lệch nơi tên này hay nó thay cái bông ta chặt lệch hay tay bà chết sát khăn nè bao nhiêu giấy tờ, mấy cái cọc kia cho chặt mất hai lệch mà lấy. Bố chờ ra, ốt đang ớt, hai đại ban chìa bong cho chặt mất hai lệch. Chứ mới nó ổn đó, bê lạc là, nó bê dương bị bạ chặt. Mất hai lệch tới khăn ông chặt, có mẹ rõm thả hạ thù sắp ai. Hạt ấy có bóng cật bạp nè. ព្រោះមនុស្សម្នាក់ម្នាក់មានមនោសញ្ចេតនាខុសគ្នាអ្នកខ្លះគេគិតថាតាមមើលថ្ងៃលិចជាមួយមនុស្សដែលខ្លួនស្រឡាញ់នឹងធ្វើឲ្យស្នេហាពួកគេបាត់បង់ទៅតាមថ្ងៃលិចប៉ុន្តែសម្រាប់បងគឺមិនយល់អញ្ចឹងទេហើយចុះបងយល់យ៉ាងម៉េចវិញទៅថ្ងៃលិចគឺអាចឲ្យយើងមើលឃើញពណ៌ជាច្រើនជាប់នឹងផ្ទៃមេឃវាដូចជាផ្ទាំងគំនូរដែលវិចិត្រករបានគូរហើយដាក់បង្ហាញតាមអារម្មណ៍បើអ្នកមើលគេគិតថាកំសត់វាក៏កំសត់បើអ្នកមើលគិតថាសប្បាយវាក៏សប្បាយព្រោះសិល្បៈនៃការគូរគឺគ្មានព្រំដែនវាទេព្រោះថ្ងៃលិចគ្រាន់តែជាក្រិតក្រមរបស់ធម្មជាតិចូលអូនយល់យ៉ាងម៉េចដែរចំពោះថ្ងៃលិចការមើលថ្ងៃលិចចំពោះអូនវាជាអារម្មណ៍ឯកាដែលអូនបានមើលឃើញវាគឺជាសារដែលផ្ដាំផ្ញើនៅអនុស្សាវរីយ៍ការចងចាំនិងសេចក្តីនឹករលឹកភាពឈឺចាំនិងមនោសញ្ចេតនាសម្ដីរាប់ម៉ឺនម៉ាត់របស់មនុស្សម្នាក់ម្នាក់មិនក៏អូនយំមានយំណាមកពីខ្យល់បាក់ចូលភ្នែកតែកុំកុហកបងប្រហែលជាអូនបារម្ភពីការងារពេកតែដឹងមិនបាច់បារម្ភទេព្រោះថាបងនាំអូនមកទីនេះគឺគិតពីការងារហ្នឹងអូនជប់បារម្ភហើយព្រោះអូនចង់នៅទីនេះជាមួយបងចង់រស់នៅជាមួយបងរហូតអើអញ្ចឹងបងយកទូរស័ព្ទមកយើងថតរូបទុកជាអនុស្សាវរីយ៍ណាyou
នជាថ្ងៃណាមួយពួកយើងបែកគ្នាអូននិយាយមុននេះពួកយើងមិនអាចបែកគ្នាបានទេអូនចង់បានន័យថាបើសិនជាអូនក៏ហក់បងរឿងមួយដែលបងត្រូវតែដឹងតើបងនឹងស្អប់អូនទេហើយបើសិនជាអូនធ្វើអីមិនគប្បីតើបងខឹងអូនអត់ខ្ញុំវិភូសូមសន្យាថាស្រឡាញ់នឹងមើលថែវិចារាជារៀងរហូតទោះបីជាមានរឿងអ្វីដែលវិចារាធ្វើមកលើខ្ញុំក៏ដោយខ្ញុំសន្យាណាដល់វិញអូនហើយខ្ញុំវិចារាខ្ញុំសូមសន្យាថាដឹងមើលថាអញពីភូជារៀងរហូតអូនស្លាញ់បងពីភូបងក៏ស្លាញ់អូនដែរបែបពេលវេលាដ៏ល្អបែបនេះអាចបញ្ឈប់ត្រឹមនេះអូនសូមរស់នៅក្បែរបងអូនក៏មិនចង់ជួបរឿងអ្វីបន្តដែរព្រោះពេលនេះអូនមានសេចក្តីសុខណាស់មានសង្សារតែមិនគ្មានអ្នកស្រឡាញ់ឡើយ Single you hide ព្រោះមិនចង់រវល់លោកនិងវិចារាមិនមែនសង្សារគ្នាទេនាងកំពុងតែកុហកលោកហាំងដឹងខ្លួនតែមនុស្សល្ងង់ណែនេះនិយាយពីស្អីហ៎លោកបាត់ការចងចាំដោយសារនាងមិនពិតទេមិនពិតទេបងជឿតែអូនខកបោះទេខ្ញុំពិតជាស្រឡាញ់វិចារណាពិតមែនកំតាមនុស្សដែលគេមិនស្រឡាញ់យើងអីជូនពរឲ្យមនុស្សឆាប់មានចិត្តលើបុផាណានាងគឺជាមនុស្សដែលស្មោះត្រង់ឲ្យអូនសុំទោសបើជាគូពិតមែនយើងគង់ទៅជួបគ្នាទេអូនពិតជាមិនចង់បាត់បងបងទេមិនក៏ខ្ញុំអត់ការចងចាំព្រោះការថែរបស់នាងខ្ញុំដឹងថាលោកមិនជឿទេ